ចូលដល់ក៏យើងលេងប្រភេទស្ទះខ្យងខ្លាយផ្លែនេះប្រហែលជា3ហ៊ុនជាង4ហ៊ុនប្រភេទនៅក្នុងធ្ងន់កមកហ្នឹងមើលត្រីចូលហើយ ដល់កត្រី សួស្តីបងប្អូនយើងដែលចូលចិត្តនៅកាឡាបបកត្រីនិងស្ទូចត្រីទាំងអស់គ្នាហ្នឹងហើយនេះគឺយើងទៅនៅមកល្ងាចគឺយើងបានចេញដំណើរទៅលេងនៅខាងអាងតាផូនៅស្រុកស្វាយជែកអញ្ចឹងណាហើយសម្រាប់អាងតាផូនេះដែរយើងចេញពីខាងក្រុងសេរីសុភ័ណ្ឌទៅប្រហែលប្រហែលជាខ្ទង់35គីឡូខ្ញុំក៏បើកវងកញ្ចក់បន្តិចដែរតាក់ទងជាមួយនឹងខាងឃុំតាផូនេះដែរគឺស្ថិតនៅក្នុងស្រុកស្វាយជែកខេត្តបទីមានជ័យហ្នឹងទេហើយប្រជាជនដែលគាត់រស់នៅទីនេះជាច្រើនគឺគាត់ប្រកបរបរស្រែចម្ការហ្នឹងហើយស្ទើរតែ80ទៅ70%ហើយមួយចំនួនទៀតគឺគាត់បានចំណាស្រុកធ្វើការនៅប្រទេសថៃអញ្ចឹងបងប្អូនហើយស្រាប់ទីតាំងគឺប្រឡងបែបនេះឯងហើយស្រាប់ឆ្នាំនេះគឺល្អដែរអត់សូវមានឆ្លើងអញ្ចឹងហើយយើងមកដល់ភ្លាមក៏យើងចាប់ផ្ដើមរៀបចំតឡើងដងតឡើងអីដើម្បីយើងធ្វើការចុះគប់អញ្ចឹងណាព្រោះសារស្មាត់យើង2នាក់ទៀតហ្នឹងគាត់បានមកដល់តាំងពីថ្ងៃដែរហើយសារតែខ្ញុំទៅតាមមកដល់2នាក់ស្មាត់ទីក្រៅគេទេសម្រាប់ផ្លែយើងលេងនេះគឺប្រភេទផ្លែស្ទះខ្យងខ្លាយផ្លែ4ហ៊ុនអញ្ចឹងណាបងប្អូនសានតាត្រីនៅនេះគឺមិនសូវជាសបោធំប្រហែលទេយើងក៏លេង4ហ៊ុនហើយជាមួយនឹងនុយនេះគឺយើងលេងជាមួយនឹងនុយប្រភេទនុយក្នុងមូលហេតុដែលខ្ញុំជ្រើសរើសការលេងនុយក្នុងនេះដែរព្រោះសារត្រីនៅទីនេះគឺពីច្រើនគឺបងប្អូនក៏យើងក៏លេងច្រើនដែរហើយនឹងពីច្រើនគឺបកៃហើយនឹងសទួយនៅធ្វើឲ្យត្រីខំលោតហើយនឹងខំប្រឡែងច្រើនអញ្ចឹងការលេងនៅក្នុងនេះជាផ្នែកមួយជំនួយសម្រាប់ត្រីដែលតំបន់ខំលោតឬខំប្រឡែងចឹងហើយវីដេអូក្រោយក៏ខ្ញុំនឹងព្យាយាមចែករំលែកបងប្អូនដៃថ្មីតាក់ទងជាមួយនឹងរបៀបបិទនុយឲ្យត្រូវទៅតាមតំបន់ដែលយើងលេងជាក់ស្ដែងព្រោះសារថាការបិទនុយនេះវាសំខាន់សម្រាប់តំបន់មួយព្រោះសារថាត្រីនៅតាមតំបន់បឹងមួយគឺវាអត់ដូចគ្នាទេអញ្ចឹងវាទាមទារឲ្យយើងចេះនៅក្បាច់តិចនិចនៃការលេងដូចជាការបិទនុយឲ្យបានច្រើនដើម្បីលេងទៅបានត្រីច្រើនហើយលេងទៅអត់ខូចត្រីច្រើនអញ្ចឹងបងប្អូនអញ្ចឹងសូមបងប្អូនទស្សនាវីដេអូរបស់ខ្ញុំទាំងអស់គ្នាហើយសម្រាប់បងប្អូនដែលមិនទាន់បាន follow ជាមួយនឹង page ខ្ញុំសូមជួយ follow ម្នាក់មួយអរគុណច្រើនខំមួយទៀតធីចូលមើលត្រីដល់ក៏ផ្លែគុណភាពផ្លែបែបនេះក៏ចូលទូមួយចូលហើយដល់កត្រីអាងតផោ3ក្បាលប៉ុនគ្នាទាំងអស់យ៉ា3ក្បាលប៉ុនគ្នាទាំងអស់ច្រើនយកតែ1គីឡូ2 3យកបាន
tui tàu tàu mất rồi ngỏ ba một tray đò mặt á dạ thiếu nguồn co mà đang một tray cầm ơi cầm mẹ phải thầm pư ở đây đâu cái lái sang cá đây các bạn thì buồn ăn tập hô miền tây thông khăm chỗ để cho tây tí